Camboy Artistry. តោលោកតរះអានិចុចពីមុខថាតោចុងការលោករាប់តតាតេតៃតើតើតោតោលោកចុចដែរកាលតេតៃចឹងតេនឹងចុចពីទេអត់តោនឹងចុចពីទេតោនឹងចុចពីថាអត់ទេចាំនេះក៏ថាតោតើមិនក៏ឡងមកចុចអីឲ្យថាម៉េចចុចនឹងគេសម្រាប់ចុចតស្រៈអស្រៈអាទេអស្រៈអ៊ីអ៊ីចឹងអ៊ូអ៊ូគេអត់ដាច់ចាក់អ្ហ៎គេមិនចុចទេស្រៈអាចុចបានតែពាក្យខ្លះដែលជាភាសាយើងធ្លាប់ថាមកដូចអ៊ីថាដូចអ៊ីថាដូចជាពឹងពេលថាយើងចង់ខាត់ពាក្យចឹងយើងថាជាពឹងតែយើងធ្វើអមិចទៅជាជាពឹងយើងធ្វើចោជាចតីទៅឲ្យអានថាជាថាមិនទៅដាក់កមកថាជាមានកផ្សោតថាសោះហើយនឹងគេចំណាប់ប្រើអញ្ចឹងចូលទៅលើភាសាដតីខ្លះដើម្បីឲ្យអានត្រូវឯតុនេះអត់ចុចទេតាំងតុយកតុមកទៅដាក់ឯវ៉ាន់ប៉ុន្តែមើលតាមពាក្យលោកសួរមិនពាក្យតុនេះជាពាក្យខ្មែរសុទ្ធហេតុដូចម្ដេចបានជាគេសរសេរតុនេះឲ្យមានអានទៅថាតុទៅវិញណាអានថាតុមានតែលោកអ្នកសួរលោកអានអាថ្មអាននេះមិនដាល់អានតុទេតែយកតុមកទៅមើលទៅបន់តាំងតុគេមិនដាល់តុទេវិញមកសួរគ្នាឲ្យគ្នារវល់អីចឹងមើលវចនានុក្រមគេគេដាក់អីមិនបើយើងចង់ដឹងបើមានពាក្យនឹងគេអានគេគេសរសេរតុអីចឹងអូយឥឡូវយើងទៅដាក់អីរះមុខអីចុចអីណាទៀតអូថាអានតុទៅវិញមានណាអានតុទីកើតអត់ទេអានថាតុថាពាក្យនេះតាមយុបល់ទូលមកគុំក៏តិចទួចរួចស្ដើងទេយល់ថាពាក្យនេះមានតាំងពីសម័យដែលមានប្រស្រៈអូអានថាតុម្លេះអូលោកយល់ថាការលើរកជាន់សម័យអាត្មានោះតតាទឹកដីតុទៅនោះហ៎ក៏ការកឹកកៃកុកកៅអត់អីប្រកបទេប៉ុន្តែកឹកស្រាច់មិនមែនទេកុំយកនឹងមិននិយាយក៏អីដេញដល់ឆ្ងាយរឿងកឹកកៃកុកកៅនឹងមានលោកសំជេរគ្នារួចដល់អាត្មានោះទៀតវិញលោកគ្រូមួយរកតិចតិចទៅទៅអតិចតិចតុទៅអញដល់លោកគ្រូមួយបង្ហាញកូនសិស្សតតាទឹកតិចតុទៅលោកជាងតុទៅអូហើយមានសពកបណាមិកថាតុមិកថាកុកលោកគ្នាខានផឹកតែអស់ណោនឹងសម័យអាត្មាទេសម័យកាលនោះអើបានហើយប៉ុណ្ណឹងគ្មានទេគ្មានចុចទេតុនោះគេអានតុកតុកអញ្ចឹងប៉ុន្តែដល់លឺទៅហាក់ដូចតុកតុកទៅមើលអីទៅទៅណាទៅមើលប៉ុនតាំងតុកទៅមើលពីទីតាំងតុកគេនិយាយអញ្ចឹងມັນប្រយ័ត្ននិយាយឲ្យតែខុស